បាទសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទ Engineer Sharing កម្មការ Channel នេះឡើងក្នុងគោលបំណងដើម្បីចែករំលែកចំណេះដឹងដែលពាក់ព័ន្ធទៅនឹងការប្រើប្រាស់ AutoCAD ការប្រើប្រាស់ Revit ការប្រើប្រាស់ Dialog Evo ក៏ដូចជាការប្រើប្រាស់ Microsoft Office ដើម្បីជួយសម្រួលក្នុងការធ្វើការងារផ្សេងៗអ្វីដែលកាន់តែពិសេសនោះក្នុង Channel ខ្ញុំបាទនឹងមានការចែករំលែកចំណេះដឹងផ្សេងៗដែលពាក់ព័ន្ធទៅនឹងគន្លឹះសំខាន់ៗក្នុងការដោះស្រាយបញ្ហានៅពេលដែលយើងប្រើប្រាស់ AutoCAD ការប្រើប្រាស់ទៅលើ Revit ការប្រើប្រាស់ទៅលើ Dialog Evo ក៏ដូចជាការប្រើប្រាស់ទៅលើ Microsoft Office ជាដើមហើយរឹតតែពិសេសនោះនៅក្នុង Channel ខ្ញុំបាទនឹងមានការចែករំលែកពាក់ព័ន្ធទៅនឹង concept នៃការគូរប្លង់ concept នៃការមើលប្លង់ក៏ដូចជា concept នៃការរៀបចំ BOQ ការធ្វើ costing ទៅលើគម្រោងក៏ដូចជាអាចឲ្យយើងមានសមត្ថភាពក្នុងការដាក់តម្លៃគម្រោងផ្សេងៗបានដែលអាចឈានទៅដល់ការមកការផ្សេងទៅលើគម្រោងរបស់យើងបានបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងនិងសិក្សាស្វែងយល់បន្ថែមសូមធ្វើការ Subscribe ទៅលើ Channel ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗនិងការចែករំលែកចំណេះដឹងល្អៗជាច្រើនបន្ថែមទៀតសូមអរគុណសូមជួបគ្នានៅវីដេអូក្រោយI feel like I'm losing my mind. Is everybody in the world blind? Please, Lord, give me a sign, a sign.